នៅពេលព្រះយេស៊ូវជាប់នៅលើឈើឆ្កាងអ្នកទោសម្នាក់ដែលជាប់ឆ្កាងនៅក្បែរនោះពោលប្រមាថព្រះអង្គថាបើអ្នកជាព្រះគ្រីស្ទមែនចូលសង្គ្រោះខ្លួនអ្នកទៅហើយសង្គ្រោះយើងផងប៉ុន្តែអ្នកទោសម្នាក់ទៀតស្ដីឲ្យអ្នកនោះថាឯងមិនកោតខ្លាចព្រះជាម្ចាស់ទេឬឯងត្រូវគេកាត់ទោសដោយលោកដែរគេធ្វើទោសយើងនេះត្រូវហើយយើងទទួលទោសតាមអំពើដែលយើងបានប្រព្រឹត្តរីឯលោកវិញលោកមិនបានធ្វើអំពើអាក្រក់អ្វីសោះបន្ទាប់មកគាត់ទូលព្រះអង្គថាអោព្រះយេស៊ូវអើយពេលព្រះអង្គយាងមកគ្រងរាជ្យសូមកំភ្លេចទូលបង្គំព្រះយេស៊ូវមានព្រះបន្ទូលថាខ្ញុំសូមប្រាប់អ្នកឲ្យដឹងច្បាស់ថាថ្ងៃនេះអ្នកបានទៅស្ថានបរមសុខជាមួយខ្ញុំពេលនោះប្រហែលជាថ្ងៃត្រង់ផែនដីទាំងមូលងងឹតសូន្យរហូតដល់ម៉ោង3រសៀលព្រះអាទិត្យបាត់រស្មីវាំងនននៅក្នុងព្រះវិហាររហែកជា2ចំពាក់កណ្ដាលព្រះយេស៊ូវបន្លឺព្រះសូរសៀងខ្លាំងខ្លាំងថាព្រះបិតាទូលបង្គំសូមប្រគល់វិញ្ញាណរបស់ទូលបង្គំទៅក្នុងព្រះហស្ថព្រះអង្គវិញព្រះអង្គមានព្រះបន្ទូលដូច្នោះរួចហើយក៏រលត់វិញ្ញាណទៅនាយទាហានរ៉ូម៉ាំងដែលបានឃើញហេតុការណ៍កើតឡើងក៏លើកដំកើងសិរីរុងរឿងរបស់ព្រះជាម្ចាស់ហើយពោលថាបរិះនេះពិតជាសុចរិតមែនរីឯបណ្ដាជនទាំងប៉ុន្មានដែលមកមើលកាលបានឃើញហេតុការណ៍ទាំងនេះគេនាំគ្នាត្រឡប់ទៅវិញទាំងគុកទ្រង់អ្នកចិត្តដិតនឹងព្រះយេស៊ូវទាំងប៉ុន្មានព្រមទាំងពួកស្ត្រីដែលដើរតាមព្រះអង្គតាំងពីស្រុកកាលីលេមកនាំគ្នាឈមមើលហេតុការណ៍ទាំងអស់ពីចម្ងាយ